ងសាបងអើយមាននឹងបងទេក្បែរគេគេល្អឬអន់តែបើតាមបងសន្មតអូនច្បាំងជាសុំហើយពេលនេះបាត់ដុំនឹងអូនឈឹងគ្មានលើសុំលេងឆ្លងឆ្លើយយ៉ាងមិញហើយពើត្រានត្រើយបងបារម្ភវេលាក៏ឡងបងនៅម្នាក់ឯងម្នាក់ឯងតែងចាំមើលអូនចង់ដឹងពីដុំនឹងស្ងួនតើអូនសុខយ៉ាងណាចង់ដឹងពីសង្សារថ្មីស្រីចង់ឃើញទាំងជីវិតពេលនេះអូននៅទីណាតើដឹងទេថាបងនឹងមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែបងវិញនឹងអូននឹងឡើងហូទឹងភ្នែកហើយចង់ឲ្យវេលាត្រឡប់ណាចង់សូមអបអូនជាលើកចុងក្រោយតែគ្មានអកកងឡើយសូមបីត្រឹមតែគិតថាជួបអូនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនបើយើងអាចជួបជួនទុំអងហួយបងលែងគិតអូនត្រូវការអ្វីក៏លះបងបងឲ្យគ្រប់យ៉ាងសូមបីជីវិតសូមត្រឹមអងមកចិត្តអើយបងថែដូចមុនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែបងវិញនឹងអូននឹងឡើងហូទឹងភ្នែកហើយពេលខ្លះលេងសើចដល់ថាខ្លាចជ្រូកពលផងអញ្ចឹងសូមកូនលោកអបកម្មគេណាអុយណែនេះញៀងប្រឡំជេរយើងតានេះបានមិនអីទេមិនធម្មតាសង្ហាទេថានទាំងមានទឹកចិត្តតលាយទៀតក្នុងភូមិយើងមួយរយៈនេះមានមនុស្សប្លែកច្រើនណាស់លោកមេកងជាពិសេសគឺស្រីស្អាតតែម្ដងលោកបាននៅទៅបែបនេះកំឡោះកំបោះក្នុងភូមិយើងជ្រូករបល់ស្ទើរស្លាប់ហើយលោកមេកងមើលទៅលោកមេកងប្រហែលជាមានវិធីទប់ស្កាត់ហើយមើលទៅអូមែនហើយហើយអ្នកទាំង3ទៅកន្លែងហ្នឹងមានការអីដែរចាទៅលេងមិត្តភ័ក្ដិទៅលេងមិត្តភ័ក្ដិដល់លំកងដល់ហើយតោះដល់ច្រាំងនេះមួយឡាំប្រយ័ត្នយ៉ាយនេះល្បិចអីទៀតនាងនោះចាំមើលណាយើងនឹងសម្ដែងសំជានឹងឯងសម្ដែងទៀតអូយអូយផុសអើសង្ហាហើយថែមទាំងរហារហួនទៀតអូយខ្ញុំមិនខិតអ្នកទៅទឹកដោះអូយនេះ
មិនលោកចឹងហ៎អូយចាប់មែនខ្ញុំជួយតន់ហ្នឹងកុំអីដួលប្រកាប់មុខទៅដីហ្នឹងខូចសម្រស់ហើយមិនទៅរួចអត់តាទៅរួចទៅយកអីវ៉ាន់វិញខូចអារម្មណ៍អស់ហើយនៅផ្ទះហើយអូបងពេជ្រគាត់ទៅចំការបាត់ហើយបងនេះបើគាត់នឹងថាពួកបងម្លឹងគាត់ហើយគាត់ស្បាយចិត្តស្លាប់ហើយតានេះល្ងាចឯនឹងហើយនឹងពេកអត់ត្រឡប់មកវិញទៀតអូយនេះហើយដីក្លាប់ចាក់ឬមួយកម្ដៅភពនេះនឹងពេជ្រធ្វើចការដូចវាជឿសោះរឿងនេះបងមិនជឿវាកាក់ឡើងឯណាបងណែពីជឿដឹងអីចាំមើលសិនណាណែញាក់ងងាក់ទៅណានាងតែមនុស្សស្រីស្អីបកកាយងោដូចជាសត្វខ្ទួយអញ្ចឹងណែមនុស្សផងស្អីនិយាយមកឆ្លើយមែននិយាយចេញមកសត្វតែខ្ទួយខ្ទួយខ្ញុំនិយាយត្រង់ណាថាខ្ញុំឆ្លើយហើយចាំលោកនិយាយស្អីនេះពាក្យខ្ទួយស្អីស្អីមិញនេះព្រោះខ្ទួយនឹងទៅមិនដឹងហើយនាងមិនស្គាល់សត្វខ្ទួយទេអីសត្វខ្ទួយណាគឺតែពេលវាខឹងតែទួយវាគឺងងយ៉ាអញ្ចឹងណាវាដូចក្អែបដូចខ្ញាអរិយអញ្ចឹងហើយវាប្រើសកូតវានឹងវាតិចមនុស្សចែបើមនុស្សខ្លះចាញ់ណាអាចគូនញាក់ពី3ថ្ងៃណោះអាចតាមអាការបានដែរណែខ្ញុំមិនដឹងហ្នឹងមែនសត្វទេកុំយកទៅប្រៀបធៀបគ្នាបើមិនចោលខ្ញុំប្រៀបធៀបណានាងកុំបកកាយងោពេកអញ្ចឹងខ្ញុំជួយប្រៀបធៀបហើយមកណែឲ្យលោកមករោរឿងខ្ញុំមុនធ្វើអីអើអញ្ចឹងចាត់ទុកថាខ្ញុំរោរឿងនាងទៅចុះយ៉ាងម៉េចខ្ញុំចាត់ឲ្យនៅអញ្ចឹងគាត់បានបន្តិចហើយឈប់ដើរតាមខ្ញុំទៀតខ្ញុំត្រូវការទៅសម្អាតខ្លួនមើលប្រឡាក់អស់ហើយនេះមើលចុះមែនយូរទៅងាប់ហីណាបងពួកគាត់មកហើយអូយនេះពេជ្រអូយណឹកណាស់ណឹកអាយណានេះពេជ្រអូយណឹកគ្នាណឹកណាស់មិនដែលឃើញណឹកនេះទេស្មានតែភ្លេចយើងទៅ3នាទីឯតាតែអូនេះណាខ្ញុំរវល់ចង់ស្លាប់ហើយតើបកេងមិនតាន់ទេឃើញតែចការចការហាញស្រែណាអូយណានេះពេជ្រនេះឯងស្លៀកស្អីគេហ្នឹងគឺកាអាចការហ្នឹងឯងឯងស្លៀកទៅរួចដែរឬមួយក៏លោកអង្គរៈមកខំឯងស្លៀកអត់ទេខ្ញុំនឹងឲ្យគាត់ស្លៀកពាក់តើបងអូយលឹកស្មានកើតមិនចឹងសោះនេះតែយើងមើលតែឯងណាដូចអស់កម្លាំងដល់ហើយមើលតែក្អៅលាក់សិតដីដូចទៅមកពីលើដីចឹងហ៎ឯងទុំគាត់តែជូឬក៏លោកសិតឡាខ្ញុំនេះចង់ខ្លាំងមែនធ្វើបាត់ពួកម៉ាក់ខ្ញុំអត់ទេអីផងហើយម៉ែនេះមិនទៅបាត់អត់និយាយអត់ស្ដីចឹងហើយណែចាប់អស់វីដេអូឈួតឡប់អីនោះឲ្យមកខ្ញុំភ្លាមឲ្យលឿនចង់គេចតាណានេះខ្ញុំប្រយ័ត្នទៅផ្ទះខ្ញុំបានគេចនោះទេណែថាឲ្យមកខ្ញុំភ្លាមនេះត្រង់ហាច់ខាងគឺខ្ញុំគ្មាននោះទេកុំមកធ្វើពើណាឲ្យទូរស័ព្ទមកខ្ញុំមកខ្ញុំមិនបានយកមកនោះទេណែចង់ឲ្យខ្ញុំឆៃឬក៏យ៉ាងម៉េចនិយាយស្រួលមិនចេះស្ដាប់ទេអីតាមបានទេនិយាយតាមស្រួលមិនចេះស្ដាប់ទេខ្ញុំណែណាអូយអូយ
អូយអូយជើងខ្ញុំអូយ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 អាយូជើងធ្ងន់ណាស់នេះបានយកមកបានយកមកទៅហូយជើងស្រាលតិចមិនបានទេអីងើបមកខ្ញុំជួយកូនក្មេងតូចលោកមកអើយក្មេងតូចរូបមកណាស់ងើបចេញឈុំណែលើកនេះខ្ញុំមិនបានគេងបន្លំលានាងទេណាគឺនាងទេដែលគេងបន្លំរូបរាងកាយរបស់ខ្ញុំបើចង់អោបខ្ញុំណាតាប់តាមត្រង់មកមិនចាំបាច់មកប្រើល្បិចបោកបញ្ឆោតអីអញ្ចឹងនោះទេខ្ញុំឈរឲ្យអោបតាមសម្រួលតែម្ដងនេះខ្ញុំគិតថាលោកនេះកំពុងតែឈួតឲ្យខ្លួនឯងទៅដឹងមកហើយមកមកមកក្រហមហើយអៀនខ្ញុំមែនទេអ្នកណាថាខ្ញុំអៀនលោកហ៎ខ្ញុំសាញ់មកលើព្រះអាទិត្យអូហូអូហូពួកកាយរកលេសណាស់នោះមុខក្រហមចាញ់ពលឺព្រះអាទិត្យតែនេះថ្ងៃលិចអស់ហើយណាគ្មានថ្ងៃណាទៀតទេបើថាអៀនដោយសារចាញ់ចម្រោះរបស់សង្ហារបស់ខ្ញុំក៏ថាទៅយ៉ាងម៉េចដែរតែនេះបេះដូងថ្មក្រែងថាមិនមានអារម្មណ៍ជាមួយមនុស្សប្រុសហើយតែថាខ្លួនឯងគ្មានអារម្មណ៍ជាមួយមនុស្សប្រុសនោះអីដល់ពេលមកប៉ះប្រសសង្ហាដូចជាខ្ញុំគ្មានអារម្មណ៍យ៉ាងម៉េចដែរតែបិសាឡាឈួតចង់ខ្ញុំលុបវីដេអូនេះកុំសង្ឃឹមជាមនុស្សដែលរឹងមាំដែរជាមកបាយស្លុយចឹងតកើតដែរមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែបងវិញនឹងអូននឹងឡើងហូទឹកភ្នែកហាអូនក្បាលខូចផ្លែជីវ៉ាខំដងណារីមរាបងតាមិនធន់ទេតែស្មងត្រង់ក្បាលនេះចូលមកនឹងរកបែកខោមកអញ្ចឹងពេលសំណាក់ខ្លួនមែនលេងចេះគូទវាអស់ហើយមែនទេនេះតែអ៊ូថាស្អីណាពួកចាស់មកតិចមើលងាប់ហើយណែនេះឯងប្រាប់ចាស់មើលថាឯងជាមួយអាតប៉ែកហ្នឹងនេះត្រូវមិនឲ្យប្រកាសនេះហ៎គឺគ្មានត្រូវស្អីនឹងគ្នានោះទេគឺធម្មតាធម្មតាអត់មានរឿងអីតែយើងដូចជាមិនដែលឃើញទឹកមុខឯងចឹងសោះនឹងហីមើលទៅដូចមិនសូវស្រួលសោះដូចជាមិនដូចមានស្នេហ៍ហ่าណែពួកឯងឈួតអីណាគ្នាគ្មានស្នេហ៍គ្មានអីទេគ្រាន់តែចង់ទុកវីដេអូនេះដើម្បីកុំព្រីមកតបឈួតអ្នកនោះណែប៉ុណ្្នឹងហីថាមានស្នេហ៍ហាទៀតមែនទេទុកវីដេអូគេមើលប៉ុណ្្នឹងឯហ្នឹងណែណែនេះហ่าមកឡើងកំហងមកបងបងម៉ាក់ហៅទៅញ៉ាំបាយល្អអញ្ចឹងកំពុងតែឃ្លានផងទៅញ៉ាំបាយនេះគេຕົកពួកយើងនេះជាលោកធិរការមែនទេ
ហើយទៅទៅព្រៀមចាំមកវាហើយនេះចង់ជិះហោលលេះពីពួកយើងឯងគឺមានន័យថាពួកយើងនេះលេខសំខាន់សម្រាប់គេហើយអើយអុយបើនិយាយឆ្លើយទៀតបាននេះនេះអ្នកម៉ាក់គេថាខ្ញុំមកពីភ្នំពេញអត់ចេះញ៉ាំហូបហ្នឹងមែនទេតែការកាប់ពុតណាអាអកម៉ាំមិនអីហ្នឹងគឺជាចំណុចចិត្តរបស់ខ្ញុំហីអឺនិយាយទៅគឺញ៉ាំតោះទៅលឹកដៃតែម្ដងអញ្ចឹងហេសម្រាប់ខ្ញុំវិញណាមកហូបអីក៏ខ្ញុំចូលចិត្តដែរតែអាប្រហុកប្រហុកអីគេនេះខ្ញុំសុំដកខ្លួនចេញហីព្រោះញ៉ាំទៅខ្លាចឡើងមកអញ្ចឹងចំណែកខ្ញុំវិញញ៉ាំអីក៏អត់ហឺដែរតែគាត់ហាញញ៉ាំប្រហុកហ្នឹងស្អុយតែឆ្ងាញ់តែតែញុំញ៉ាំទៅគឺប្រតិកម្មស្បែកឡើងកទួលរមាស់ហ្មងញ៉ាំមិនកើតទេតែបើចាអ៊ូវិញស្បែកក្រាញ់ចឹងផាយញ៉ាំប្រហុកទៅអត់ប្រតិកម្មមែនទេចាអ៊ូនេះស្បែកស្ដើងណោះអញ្ចឹងតាបានជាដាស់ហាថ្ងៃបន្តិចស្បែកឡើងក្រហមអញ្ចឹងខំប្រឹងមកអួតដែរចូលញ៉ាំបាយឆោឬក៏យ៉ាងម៉េចមិនអង្គុយមកតែគាត់និយាយថាបាយទៅចំណែកខ្ញុំសូមណែនាំខ្លួនខ្ញុំគឺប៉ែវតែខ្ញុំមិនមែនក្បាលប៉ែវទេខ្ញុំឈ្មោះប៉ែវឪពុកម្ដាយខ្ញុំថាការគ្នាមកដាក់ឈ្មោះខ្ញុំថាប៉ែវអញ្ចឹងអ្នកទាំងអស់គ្នាអញ្ជើញតាមស្រួលទៅខ្ញុំសូមលាទៅហូបអីខាងក្រៅវិញដាក់ខ្វាត់ទៅតាមដងណារៀងរើសតាមមិនទាន់ទេតែស្មងត្រង់គួចុងក្បាលមានស្នែអូនធ្វើឲ្យបងស្លាប់ចិត្តហើយចូលចិត្តណាយអូយបងតើទៅមកទៅលោកស្រីខ្ញុំត្រូវឲ្យកូនបងភ័យបងដែររឿងឆ្នាំឆ្នាំវិញអូក៏អរគុណហើយនេះយល់ពីចិត្តបងតែម្ដងនេះបងចូលចិត្តប្រហុកទៀតណាលោកសិលាចូលចិត្តញ៉ាំប្រហុកអ្ហ៎បាទបងប្រាប់ខ្ញុំថ្ងៃណាបើជឿសាក់មើលទៅអញ្ចឹងតាបានទីលោកសិលានេះសាច់ស្អាតមែនចាក៏ដូចខ្វះពាក្យនិយាយញ៉ាំហុកសាច់ស្អាតដែរអឺទៅញ៉ាំទៅពេកចិត្តហុកខ្លួនណាបើញ៉ាំហុកមិនទៅកាត់អីហ្នឹងណានេះហ៎ត្រៃច្រឡងបងហើយនេះទឹកមកយើងនៅក្បែរគ្នារៀងរហូត
បាយដាក់ចូលមាត់ទៅកុំទៅពីមាត់ពេកចាដាក់លេបដាក់លេបទៅឆ្អឹងវាដៅទៅតាមបាយហើយរបស់ខ្ញុំនឹងណាកាលពីខ្ញុំនៅតូចខ្ញុំក៏ស្គាល់តែចឹងដែរហើយម៉ាក់ផ្លុកខ្ញុំថាឲ្យដួសទៅសាឡននោះស្រូបបាយហើយដួសបាយដាក់ចូលមាត់ដាក់លេបដាក់លេបតែបាយទៅទេឆ្អឹងវាដៅទៅតាមបាយហើយនេះខ្ញុំស្មានថាប្រែតែពេកដកឆ្អឹងចេញទេអូមានអីពិបាកគាត់តែឆ្លាក់ឆ្អឹងព្រៃយ៉ាប់នេះខ្ញុំបបិចញ៉ាំឆ្លាក់ឆ្អឹងចឹងតែនឹងដួសផងអញមកទៅស្នេហ៍ស្នូលបានទេក្មេងទូចលបលបមកអើយឈប់ទៅណាមានម៉ែបងសញ្ញាមើលថាអូនរហូយើងនឹងរកវិធីចូលក្នុងផ្ទះឯងតោះបាន12ឆ្នាំហើយយើងចង់ដឹងថាក្នុងផ្ទះរបស់ឯងមានអីប្លែកខ្លះយើងនឹងចូលទៅបានខ្ញុំប្រពន្ធណានេះគ្មានអ្នកយាមទៀតម្នាក់សោះពិតជាងងមែនស្មានតែយើងព្រមចប់ត្រឹមហ្នឹងឯង
មាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែបងវិញនឹងអូននឹងឡើងហូទឹកភ្នែកហើយអូនក្បាលខូចប្លែកជីវ៉ាភូមិដងណារីមរាបងតាមិនទាន់ទេតែស្មងត្រង់ក្បាលអូយអូយពេជ្រមែនពេជ្រមែនអត់ចង់រស់លោកបបបាយលោកអើយលោកកណ្ដោបានចាប់ឆ្មាមួយពីរដាក់តាចាប់ឆ្មាដាក់ហើយអត់សឹងមានទៅយើងបើសិនជាមានមាត់យើងនឹងចាក់ឲ្យគ្នាបងកឈាមពេញទៀនសំខាន់នេះលឺនៅស្ដាប់យើងតាមស្រេចហើយនៅស្ងៀមលឺនៅប្រាប់យើងមកនាងម្នាក់នេះជានាងពេជ្រមែនហ៎ហើយគេនៅឯណាឥឡូវនេះឆាប់ប្រាប់យើងមកបងមិនចង់ឲ្យបំពង់ករបស់នាងដាច់ហ៎តែតែតែកុំកុំចាក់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 ខ្ញុំខ្លាចឈាមណាហើយខ្ញុំខ្លាចឈាមហើយតែឃើញឈាមវិលមុខឈឺក្បាលចង់ក្អួតស្លាប់ខាត់បាននិយាយគ្នាលើហ្នឹងឯងខ្លាចឈាមឯងបងស្លាប់ទៅណាវាលែងខ្លាចទៀតហើយតែតែខ្ញុំមិនទាន់ចង់ស្លាប់ទេទាន់ចង់ស្លាប់ទេខ្ញុំនៅមានម៉ែមានបងមានប្អូនមានអូយអត់ទាន់បានប្តីទៀតនៅច្រើនណាស់តែត្រូវចិញ្ចឹមបើមិនចង់ស្លាប់ទេណាចាប់ប្រាប់ខ្ញុំមកថាស្រីនេះនៅឥឡូវនេះប្រាប់មក
ចំការណ້ອຍណាចំការពុសុផានតែយកពាក្យក្មៃៗមកនិយាយនឹងឲ្យគេហៅថាចាស់ឆ្លុយណាបងអាតែពេលខ្លះណាជីវិតវាឯកាបងឯងគិតតែមើលពេលដែលពួកយើងនៅក្នុងផ្ទះនេះចេញចូលចេញចូលតែពេលដែលចៅពេជ្រនៅបានចៅពេជ្រនឹងតមកជាមួយពួកយើងវាមិនសូវស្ងាត់ផ្ទះនឹងណាបងព្រោះតែស្ងាត់នឹងហើយមើលទៅតកូលពួកយើងនឹងណាប្រកាសគេយកដាក់សារៈមន្ទីរឲ្យមើលទៅទាំងយាយទាំងចៅទាំងអស់គ្នានឹងយាយអញ្ចឹងស្មានហ្នឹងមិនទាន់ឃើញកភៃហើយនឹងអាក្ដឿនតាណាណាមិនទាន់រៀបចំបាយទឹកហ្នឹងហើយមកហូបលើទឹកក៏អត់ទាន់រៀបចំ
ហើយស្អីក៏អត់ស្អីក៏អត់សំសាយពួកវាដេកជ្រុលហើយមើលរឿងយប់មិញហ្នឹងណាតើបើខាងនោះមើលអូហើយអត់ព្រះអើយហើយមានរឿងអីកើតឡើងហ្នឹងហ៎ស្លាប់ហើយនឹងផៃនឹងផៃនឹងផៃល្មមល្មមអើយចុះមកតែយើងមានរឿងអីហើយថៃហ៎បើមកឡើងអូយថៃហ្នឹងហ៎អូយអូយលោកយាយហើយមានរឿងអីហ៎ប្រផៃអូយវាវាចូលមកចាប់ខ្ញុំចងយកជើងយកវារត់រំលោភសត្វសន្តិវៈទៀតអូយមិនចាំងអលិនហើយហើយវាគម្រាមថានឹងចាក់កសម្រាប់ខ្ញុំឲ្យហូរឈាមពេញផ្ទះនឹងទាំងអស់ហើយវាសួររត់អានេះពេញទៀតអូសួរចៅពេញទៀតមិនខ្ញុំអត់ប្រាប់ថានៅណាឯងណាគេក៏វាហ៊ាន